បាទជម្រាបសួរបងប្អូនបាទអត់តិនតាណាឆ្ងាយភូមិទីឈើទេវីដេអូមុនជួបលោកយាយប៉ោវីដេអូនេះជួបលោកយាយណងកាត់ធ្វើជាប្រភេទនេះជំនាញខុសៗគ្នានេះបងប្អូនបាទប្រភេទជាដាក់ផ្លែឈើដាក់ខ្ទឹមដាក់អុយនេះប៉ុន្តែលពាក់បដិញគ្នាពីរនេះបងប្អូនបាទជំនាញលោកយាយខាងបដិញគ្នាពីរនេះបងប្អូនប៉ុន្តែគាត់ថាគាត់ចេះម៉ូតច្រើនតែអ្នកកំងណាគាត់ម៉ូតណាគាត់ធ្វើម៉ូតនោះទៅបងប្អូនទេនេះស្អាតនេះទេហើយមួយទៀតនេះលោកយាយកាត់ធ្វើស្រាប់ហើយបងប្អូនបាទនេះកាត់ក្រងបដើហើយបាទពុកម៉ែបងប្អូនបាទមកដល់ផ្ទះលោកយាយណងក៏កាត់ធ្វើប្រភេទជាដាក់ខ្ទឹមដាក់តែឈើហើយចង់ប្រាប់ពុកម៉ែបងប្អូនថានៅក្នុងភូមិបន្ទាយឈើយើងនេះទៅតាមផ្ទះទៅណាពុកម៉ែបងប្អូនបាទផ្ទះខ្លះក៏កាត់ធ្វើជាសបុកមឿនជាហាលត្រីប្រភេទជាច្រើនបងប្អូនរ៉ែរាប់អស់ទេប៉ុន្តែគាត់ថាអត់មែនពីវើខ្នឹងទេណាពុកម៉ែបងប្អូនបាទគឺលពាក់សុតបានចង់និយាយថាលពាក់សុតបដ ாய் បងប្អូនបាទព្រោះអីប្រហែលនឹងចោះទៅតាមផ្ទះគ្រប់ភូមិគ្រប់ស្រុកដែលពុកម៉ែបងប្អូនគាត់ខមមិនគាត់ថាចង់ទៅថតខាងណាចង់ទៅថតខាងណៃហើយមួយទៀតកុំភ្លេចជួយគ្រប់ត្រូលស្នាដៃរបស់ខ្មែរយើងផងពុកម៉ែបងប្អូនបាទដោយសារថាបើយើងមិនបានផ្សព្វផ្សាយរកទីផ្សារទេការលក់ដូរការស្គាល់គឺកាន់តែថយទៅមិនដឹងថាជាលពាក់គេប្រើដាក់របៀបម៉េចដាក់អីធ្វើអីបានខ្លះតែសិតតែរបស់ធម្មជាតិទៀតពុកម៉ែបងប្អូនបាទមិនមែនជាយើងដូចគ្រឿងកៅដូចទេពុកម៉ែបងប្អូនមួយសរឹបខែរឹបឆ្នាំហើយពុកម៉ែបងប្អូនបាទនេះចង់និយាយថាវាមួយយ៉ាងម្នាក់ពុកម៉ែបងប្អូនបាទធម្មជាតិផ្សេងគ្រឿងកៅផ្សេងអញ្ចឹងមើលនៅនេះអត់មានអីទេនេះមកគ្រឿងកៅបែបបាត់ហើយបងប្អូនបាទសកត់ប៉ុណ្ណេះបាទនៅក្នុងភូមិបន្ទាយឈើនេះចង់និយាយថាសិប្បកម្មខ្មែរជាលពាក់យើងមានគ្រប់ប្រទេសពុកម៉ែបងប្អូនបាទបើថាពុកម៉ែបងប្អូនចង់ជួយគ្រប់ត្រូលមកទិញដល់កន្លែងធ្វើក៏បានចង់ឲ្យប្រវត្តិនាមទៅមើលសិប្បកម្មនេះសិប្បកម្មនោះក៏បានដែរចង់និយាយថាពួកខ្ញុំបាទនិង admin ក៏ជាអ្នករកទីផ្សារឲ្យពុកម៉ែបងប្អូននៅតាមភូមិផងហើយមួយទៀតពុកម៉ែបងប្អូនបាទជួយផ្សព្វផ្សាយសិប្បកម្មជាលពាក់យើងទៅដល់ពុកម៉ែបងប្អូនម្ចាស់នេះបោះដុំទៅវិញនេះលក់រីម្ចាស់ដេប៉ូម្ចាស់សិប្បកម្មម្ចាស់អូតែឌីគឺផ្សេងឲ្យគាត់បានឃើញថារបស់ខ្មែរយើងគាត់អាចឌីគឺអីខ្លះអាចប្រើប្រាស់បានខ្លះជួនកាលគាត់មិនប្រកាសទៅទិញយកទៅប្រើប្រាស់ជួនកាលគាត់យកទៅទិញទៅដាក់អំពូលដាក់អីផ្សេងឌីគឺក្នុងអូតែលសខាគារផ្ទះសំណាក់អញ្ចឹងណាជាការលើកស្ទួយរបស់ខ្មែរយើងមួយបែបដែរផ្ទះពុកម៉ែបងប្អូនហើយមួយទៀតដែលសក់ភូមិនៅក្នុងភូមិបន្ទាយឈើក៏ការងារគាត់ក៏ជាប្រចាំពុកម៉ែបងប្អូនមកជាលពាក់ពុកម៉ែបងប្អូនធ្វើរាល់ថ្ងៃដាច់រាល់ថ្ងៃពុកម៉ែបងប្អូនហើយដូចនេះពួកខ្ញុំក៏បង្កើនការផ្សព្វផ្សាយឲ្យកាន់តែទូលំទូលាយទៅក្នុងប្រទេសទាំងក្រៅប្រទេសឲ្យពុកម៉ែបងប្អូនបានស្គាល់ថាប្រទេសកម្ពុជាយើងមានសិប្បកម្មជាលពាក់កាន់តែធំទៅណាពុកម៉ែបងប្អូនបាទហើយនឹងមានតែគ្រប់ត្រូលកាន់តែច្រើនទៅបងប្អូនបាទជាចុងក្រោយវីដេអូពុកមានតែម្រាមដៃ10ទេសូមពុកម៉ែបងប្អូនជួយ like ជួយ share និងជួយទិញប្រើប្រាស់សិប្បកម្មរបស់ខ្មែរយើងហើយជួយលើកស្ទួយសិប្បកម្មជាលពាក់ខ្មែរយើងធ្វើដោយដៃសិតសឹងតែរបស់ធម្មជាតិដើម្បីទៅដល់បងប្អូនដែលទិញថារបស់ធម្មជាតិយើងមានអីខ្លះរបស់ធ្វើដោយដៃយើងមានអីខ្លះពុកម៉ែបងប្អូនដោយប្រវត្តិចេញវីដេអូពីមុនមករហូតមកដល់សប្តាហ៍ថ្ងៃនេះណាបងប្អូនគឺថតតែពីជាលពាក់ពីក្នុងស្រុកក្នុងភូមិនៅខាងបន្ទាយឈើជ្រៃនៅខាងភូមិនេះភូមិនោះក៏ភ្លេចជួយ share ជួយ like វីដេអូពុកម្នាក់មួយផងហើយបើសិនពុកម៉ែបងប្អូនមានចង់និយាយថាមានអីដែលចង់ឲ្យពុកជួយផ្សព្វផ្សាយទាក់ទងនឹងគ្រឿងសិប្បកម្មកុំភ្លេចចូលទៅ comment ផងពុកនឹងពីអ្នក admin នឹងចុះទៅផ្សព្វផ្សាយទៅអស់ទីកន្លែងបងប្អូនដើម្បីយកទៅផ្សព្វផ្សាយទៅដល់ក្រៅប្រទេសហើយចុងក្រោយកុំភ្លេចជួយ like ជួយ share ផងបងប្អូន